អនុញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសឹងមិនគួរជាតបតែប្រឡងចម្រៀងថ្ងៃមុនសោះមកដល់ពេលនេះសម្រាប់របស់តនច័ន្ទសីមាប្រែប្រួនខ្លាំងដល់ថ្នាក់នេះដោយដែលប្រិមត្តបានដឹងហើយថាតារាចម្រៀងតនច័ន្ទសីមាហាក់កំពុងទទួលបានភាពជោគជ័យខ្លាំងលើវិស័យសិល្បៈដោយមានការគាំទ្រច្រើនពីសំណាក់ទស្សនិកជនហើយរល់បត់ចម្រៀងនីមួយៗរបស់តារាពលលោកថ្មីរូបនេះ ពេលចាញ់មកមួយមួយគឺមានសំទុះនៃការគាំទ្រជាច្រើនມັນចាញ់តារារាមច្បងដតៃឡាយដោយឡែកក្រៅពីមានទេពកុសលអាចច្រៀងបានគ្រប់ប្រភេទបទចម្រៀងបានយ៉ាងពីរួចហើយម្ចាស់បទឡានសរ៉ែនរូបនេះនាងថែមទាំងមានរូបស្រស់ស្អាតតាកតេងចិត្តមិនធម្មតានោះដែរបើទោះជាតារាដែលទៅតែជោគជ័យមួយរយៈចុងក្រោយនេះមែនតែនាងអាចទៅតែងខ្លួនឯងបានយ៉ាងតាមសម័យផងដែរ មួយយ៉ាងវែងទៀតបើងាកទៅចាប់អារម្មណ៍កាលពីសីមានៅជាក្មេងស្រីម្នាក់ធ្លាប់ជាអតីតបৈកភិមក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក The Voice Cambodia រដូវកាលទី2កាលអំឡុងឆ្នាំ2016ដែលកាលនោះតនចាន់សីមាក្រន្តែជាក្មេងស្រីម្នាក់មានសម្ប្រោះសុភភៈធម្មតាធម្មតាប៉ុណ្ណោះតែមកដល់ពេលនេះនឹងពិតជាមានការវិវត្តខ្លួនបានយ៉ាងល្អ ក្រៅบ้านជ្រុកក្រុមផលិតកម្មកលសីនវត្រាដែលមានអ្នកជួយជ្រុំជ្រែងញាងខ្លាំងរយៈពេលជាង1ឆ្នាំមកនេះធ្វើឲ្យ fan fan loan មាត់សសៅអំពីរូបសម្រស់ដ៏ស្រស់ស្អាតរបស់នាងស្ទើរគ្រប់គ្នាតែម្ដងចាបងប្អូនមួយចំនួនប្រកាសជានៅចាំសម្រស់របស់តនចាំសៃម៉ាកាលពីប្រឡង The Voice ខេមបូឌីរដូវកាលទី2បើយើងប្រៀបធៀបសម្រស់របស់គាត់ពេលនេះជាមួយនឹងពេលមុននោះ គឺពិតជាខុសគ្នាខ្លាំងមែនតើរយៈពេលប្រហែលជា4ឆ្នាំមកនេះយើងឃើញថាគាត់កាន់តែវិវត្តស្អាតទៅស្អាតទៅតែម្ដងជាពិសេសបច្ចុប្បន្នគឺតាមមើលមិនចាំងស្គាល់ចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា